សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយគឺសម្រាប់បងប្អូនដែលគាត់ចង់រៀនធ្វើឡានឬមួយចង់ដូរប្រេងឡានដោយខ្លួនឯងហើយពីរបៀបមានពួកឯងខ្ញុំមានបងប្អូននៅស្រុកខ្មែរគាត់ទិញឡានថ្មីហើយគាត់ដូរប្រេងធម្មតាហើយឡានគាត់បើកទៅចេះញ័រចកោតហើយគាត់អត់ដឹងថាឡានហ្នឹងមូលហេតុរបស់វាញ័រចកោតអញ្ចឹងមុននឹងយើងចូលទៅដល់ប្រេងឡានគឺខ្ញុំនេះឡាននេះគឺឡានHonda CR-V ឆ្នាំ2012ហើយយើងនឹងនិយាយថាមូលហេតុអីបានឡានបើកទៅញ័រចកោតហើយបងប្អូនត្រូវដឹងថាពេលដែលយើងទិញមកថ្មីក៏ដោយចាស់ក៏ដោយពេលវា 5000 ម៉ែលឬមួយពេលដែលយើងត្រូវដូរប្រេងឡានយើងត្រូវគេហៅ tire rotation បានហើយយើងត្រូវបដូរកង់ពីកង់ខាងមុខទាំងពីរហ្នឹងបដូរទៅខាងក្រោយដោយពីកង់ខាងមុខខាងឆ្វេងបដូរទៅពីខាងក្រោយខាងស្ដាំពីមុខខាងស្ដាំបដូរទៅខាងឆ្វេងដូចជាញ៉ាខ្វែងណាមូលហេតុអីពីព្រោះអីកាលណាយើងបើកទៅកង់វាសឹកយើងបើកលើផ្លូវថ្នល់កង់នឹងវាសឹកតែពេលវាសឹកហើយវាសឹកវាស៊ីតែមួយចំហៀងទេបើយើងអត់ដូរវាស្ដាប់បានទេកង់នឹងវាសឹកពេលយើងបើកច្រើនឆ្នាំទៅវាស៊ីកាន់តែខ្លាំងឡើងតែពេលហើយវាបើកទៅវាធ្វើឲ្យalignment ដែលប៉ះពាល់ដល់ចង្កូតនឹងវាញ័រពីព្រោះអីវាបើកទៅវាបោលពុបពីព្រោះអីវាអត់ smooth ទេព្រោះអីវាស៊ីម្ខាងអញ្ចឹងហើយបានន័យថាបើសិនជាយើងចង់កុំឲ្យបើកទៅញ័រចង្កូតយើងត្រូវពេលយើងដូរប្រេងឡានយើងត្រូវដោះដូរពីកង់ខាងមុខខាងស្ដាំយកទៅដាក់ខាងក្រោយខាងឆ្វេងហើយពីកង់ខាងមុខខាងឆ្វេងយកទៅដាក់ខាងក្រោយខាងស្ដាំយកពីខាងមុខទៅដាក់ខាងក្រោយយកពីខាងក្រោយទៅដាក់ខាងមុខចញ្ញាខ្វែងធ្វើអញ្ចឹងដើម្បីឲ្យវាស៊ីស្មើគ្នាហើយកង់អត់បោហើយគ្រាប់បែកកង់ឡានទៀតជួនកាលយើងបែកកង់អត់ដឹងខ្លួនមូលហេតុអីមូលហេតុវាអានឹងឯងដែរជួនកាលយើងបើកទៅគ្រាន់តែប៉ះឡើងដុំថ្មអីតិចតួចកហុកអីតិចតួចបែកហើយមូលហេតុវាសឹកម្ខាងវាស៊ីស្ដើងម្ខាងតែពេលអញ្ចឹងទៅប៉ះពាល់មិនត្រឹមតែលះបែកកង់ហើយធ្វើឲ្យចង្កូតញ័រទេវាប៉ះពាល់ដល់អាចឲ្យយើងបណ្ដាលឲ្យយើងមានគ្រោះថ្នាក់ចរាចរណ៍ឬមួយចាប់ចង្កូតទៅវាអត់សូវស៊ីជាមួយបើកទៅញ័រខ្លាំងពេកយើងទប់ចង្កូតអត់នឹងពេលផ្លូវបត់ផ្លូវអីពេលមេឃភ្លៀងអីបណ្ដាលយើងឆ្កាក់ធ្លាក់ជ្រោះឬធ្លាក់ផ្លូវថ្នល់មូលហេតុអាហ្នឹងតែយើងអត់ដឹងយើងអត់ចាប់ភ្លឹកអាមូលហេតុបន្តិចតួចនឹងយើងអត់ចាប់ភ្លឹកអានេះខ្ញុំប្រាប់ឲ្យដឹងមិនត្រឹមតែធ្វើឲ្យឡានយើងកង់យើងបើកបានយូរឲ្យយើងផុតពីគ្រោះថ្នាក់ទេយើងអាច save a lot of stuff អញ្ចឹងថ្ងៃហ្នឹងខ្ញុំប្រាប់ពីវិធីក្បួនបំបត្តិឲ្យបើកទៅកង់វិញ័រចង្កូតវិញ័រយើងធ្វើអាសាឲ្យតែយើងដូរប្រេងឡានពេលណាយើងដូរប្រេងឡាន 5000 ម៉ែលយើងត្រូវដូរកង់ហ្នឹងពីមុខទៅក្រោយពីក្រោយទៅមុខហើយវាដូចថាវាលាស់ឡងបានន័យថាវាគុណភាពកង់ហ្នឹងវាទៅបានយូរវាអត់ហាស់បែកវាអត់ហាស់ផ្ទុះអញ្ចឹងហើយធានាបានយូរទៀតអូខេឥឡូវថ្ងៃហ្នឹងខ្ញុំធ្វើពិធីដូរប្រេងឡានហ្នឹងគឺសម្រាប់ឡាន CR-V 2012ឆ្នាំ2012ហើយដូរប្រេងឡាននេះគឺមុននឹងយើងដូរហ្នឹងបងប្អូនបើដូរខ្លួនឯងអញ្ចឹងបងប្អូនត្រូវជាដូរវាឡើងដូចខ្ញុំដូរនេះអានេះខ្ញុំអត់ដូរខ្ញុំមានប្រដាប់ឈ្នាន់ហ្នឹងខ្ញុំបើកឡើងលើអូខេខ្ញុំបើកឡើងលើអញ្ចឹងហើយនៅខាងក្នុងក៏ខ្ញុំជន់ដាក់ប្រាំងដៃគឺយើងដាក់ប្រាំងដៃព្រោះឯងវានៅជើងខ្ញុំទាញប្រាំងមកអញ្ចឹងដើម្បីកុំឲ្យវាល្អិលមកក្រោយហើយអាកង់ខាងក្រោយនេះក៏ខ្ញុំប្លុកដែរយើងដាក់ឈើអញ្ចឹងកុំឲ្យពេលយើងចូលទៅក្រោមឡានវាល្អិលមកអញ្ចឹងទោះបីយើងចាប់ប្រាំងក៏ដោយយើងចាប់ប្រាំងហើយខ្ញុំនៅមានអាឈ្នាន់នេះការពារទៅលើទៀតឧបមាថាវាធ្លាក់មកអីខ្ញុំមានអាដូចនឹងការពារអញ្ចឹងកុំឲ្យមានគ្រោះថ្នាក់យើងទៅការពារប្រសើរជាងព្យាបាលអូខេហើយពេលដូរប្រេងឡាន Honda CR-V 2012ហ្នឹងយើងថាយើងប្រើប្រេងឡានប្រភេទអីដូច្នេះបើចង់ដឹងយើងមកខ្ញុំបើកគម្របហើយនេះអានេះengine oil
ហើយវាប្រាប់ទៀតនៅលើអា cap នេះនៅលើអាចផ្ទះវិញនេះវាប្រាប់ដាក់ថា C 0W-20 ដូចនេះយើងទៅអាហ្នឹងវាតម្រូវវា recommend ឲ្យយើងអត់ត្រូវដូរពេញអីម៉ាក់ផ្សេងបានទេណាព្រោះវាដាក់អាហ្នឹងយើងមើលអា cap អាកម្របហ្នឹងទៅវាប្រាប់ឲ្យស្រេចបាទនេះយើងត្រូវដូរប្រេងលេខ0លេខ O W ក្បៀសលេខ20អូខេអញ្ចឹងខ្ញុំទិញមកនេះដូចគ្នាក្នុងមួយកដុងហ្នឹងត្រូវដាក់អត់អស់ទេព្រោះអីយើងត្រូវចេះមកទីលេខ O W អានេះ dash អីទៅ20លេខ20ហើយទៅយើងប្រើoil filter លេខអីបើនេះបើទិញពួកmobile one ហ្នឹងអាហ្នឹងលេខរបស់វានេះអានេះ oil filter លេខ M1 dash 110A 100បាទណា M1 M លេខ1ក្បៀស 110A អូខេអាហ្នឹងសម្រាប់ oil filter ហើយយើងប្រើនៅខាងក្រោមហ្នឹងយើងប្រើកូនសោលេខអីយើងប្រើកូនសោលេខអា socket នេះប្រើលេខ17អូខេលេខ17អូខេហើយមុននឹងយើងដូរហ្នឹងពេលយើងទៅបើកកម្រិតខាងក្រោមហ្នឹងអា cap នេះយើងត្រូវ open វាអូខេយើងត្រូវ open វាព្រោះអីវាពេលយើងបើកហើយវាស្ទះហើយយើងត្រូវ open វាយេ open វាយ៉ាងនេះមុននឹងយើងបើកអូខេឥឡូវយើងទៅខាងក្រោមឡានទាំងអស់គ្នាហើយយកកូនសោនេះទៅកូនសោ socket លេខ17ហើយខ្ញុំមានប្រដាប់នៅខាងក្រោមឡានអូខេ you can see see គេនៅខាងក្រោមឡើងអូខេ right hope you can see it អូខេនេះស្ទះនេះទៅយកចេញអូខេនេះនៅខាងក្រោមឡានហ្នឹងណាហើយអូខេដកខ្ចៅនេះមួយខ្ចៅទាំងអស់4 1 2 មួយទៅឃើញអូខេ1 2 3 4អូខេដោះអានឹងចេញមកដកស្ទះឥឡូវខ្ញុំឲ្យមើលព្រោះអីខ្ញុំលុះវាហើយខ្ញុំលុះវាតិចដើម្បីងាយស្រួលការបញ្យល់កុំឲ្យវាអូខេ2 3 4ហើយវាមានស្ទះវិញហ្នឹងយើងរុញវាទៅក្រួយហ៎បើកមកណាមកហើយយើងត្រូវមើលអូខេអីមកខ្លួន I don't know you guys can see it not let me see if you can see it this is the oil filter I mean the oil plug this is the oil filter I don't know if you guys can see it or not 1 second okay see this is the oil plug អានឹងplug ស្នុកវាយើងបើកវាមកទឹកអុយចេញហើយហើយទៅទី filter អានេះ filter oil filter យើង screw យើងដោះវាclockwise យើងបតឹងមូលមកខាងឆ្វេងមកដោះវាចេញមកហើយយើងដាក់ថ្មីចូលតែមុនដាក់ថ្មីចូលយើងត្រូវបញ្ចេញទឹកឲ្យអស់សិនណាបញ្ចេញទឹកឲ្យអស់ហើយយើងដាក់ស្នុកវាចូលហើយយើងដាក់ oil filter ចូល
hồi tớiយើងរត់វាថៃយកវាតឹងយើងចាក់ប្រេងបញ្ចូលវិញទៅហើយយើងឆែកមើលអូខេឥឡូវដល់ពេលdrain it ដល់ពេលវាបញ្ចេញអូខេ hope you can see let me see if you can see it Okay. Okay, I hope you guys see it. Okay. It's tight. It's loosen. Okay. Huh? Hold on a second. Oh, I'm still the jet. I think yes, it's we turn off. I think I missed a little bit. You guys see it? I don't see it clear. Actually, I missed a little bit. Okay. ឥឡូវយើងដកប្រេងចេញហើយឥឡូវនេះប្រេងថ្មីហើយនេះoil filter យើងលូកដៃក្នុងនេះដើម្បីឲ្យប្រេងនឹងប្រឡាក់ដៃមកហើយយកមកលាបលើអា gasket put around gasket យើងដាក់លាបជុំវិញ gasket ហ្នឹងមូលហេតុអីដើម្បីពេលយើង next time ពេលដែលសារក្រោយពេលដែលយើងដូរប្រេងវាអត់ស្អិតកាលណាយើងធ្វើអញ្ចឹងកុំឲ្យវាស្អិតពីម៉ាស៊ីនវាក្តៅទៅម៉ាស៊ីនវាក្តៅទៅធម្មតាអានេះវាជាតិជ័រអញ្ចឹងវាមិនឲ្យលាយទេក៏ប៉ុន្តែវាក្តៅខ្លាំងវាស្អិតដល់ពេលយើងដោះចេញមកពិបាកដោះដល់ពេលយើងលាបអញ្ចឹងពេលយើងដូរប្រេងថ្ងៃក្រោយដល់ពេល 5000 ម៉ៃឬក៏ប្រមាណ 1000 ម៉ៃដែលយើងត្រូវដូរយើងដោះវាចេញវាស្រួលដោះវាការពារយើងឲ្យធ្វើអញ្ចឹងអូខេឥឡូវយើងចូលទៅក្រោមឡានយើងត្រូវដាក់វាចូលឥឡូវយើង this oil filter ហើយដោះវាចេញដោះវាចេញវិញធ្លាក់មកអូខេវិញធ្លាក់មកយើងកំពុងរវិគង
nhiều cái mặt chụp về ok ok mấy chủ ok mấy chủ ok nâng bài cho tặng về đây là tặng về bây giờ đọc bạc đọc trên nhé nhưng mua nhưng hèn thay nâng mình mua giờ đây mua rồi tặng mà nè tặng cái lăng bị bạc đọc trên nhé tặng ok chẳng hơi hiểu được ở đây nhờ mũi này plug plug này rất là tăng đấy okay that's it okay quay tăng bị ok lấy hai okay lấy hai á đâu bên những chặt bị chỗ check your oil level. See, khơi nhé, mới khơi ở nơi vì miền Bắc Hồng Pi này nè, cả na dương chặt pre mình tới viên nơi là cả đà này, bạn này nó là bộ mày, bạn này vì cầm ở viên lấu hay cầm ở viên làng lửa cầm nuôi địa, bạn là hay khang bằng phốt ở viên nơi thầm địa, hơi khổ lần cầm ở viên làng hua bây giờ đắng có mọi dương pi dương chặt trên mọi bên làng hùa trên nhà lịch khang lư nè bên nơi thầm bẹt cả đá đấy tại nè bẹt cả đá là mồm lấy nhưng chặt cái đi prang quật 4.4 cái bia chất sập bay quật hay ọt hay
នៅសល់ខ្លះមួយអានេះ CRV វាម៉ាស៊ីនវាអត់ដូចអាម៉ាស៊ីនដូចឡានឆឹកដូចឡាន SUV អីណាប៉ុណ្ណឹងបាទទុកនៅសល់ខ្លះយើងនៅសល់ប្រហែលតិចហើយយើងសំខាន់ហ្នឹងយើងប្រើអា deep stick នឹង check មើលហើយនៅ between នៅប្រឡោះកដាលអាប្រហោង2ហ្នឹងល្មមលឹងតិចអត់អីទេលឺហើយបាទឥឡូវព្រៃធម្មតាព្រៃធម្មតា perfect ឃើញទេតែហ្នឹងល្មមអូខេមិនចាំបាច់អូខេប៉ុណ្ណឹងល្មមហើយលើសពីកដាលហ្នឹងតិចនៅ between នៅចំប្រឡោះកដាលហ្នឹងហើយលើបន្តិចហ្នឹងល្មមហើយមានប៉ុណ្្នឹងហើយទៅយើងបិទគ្របវិញយើង reset វាហើយអូខេអរគុណច្រើនបងប្អូនជួយ subscribe